សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នានេះអ្នកទាំងអស់គ្នាមានស្គាល់អត់នេះថានេះណាផ្លែអីនេះណាផ្លែដង្កៀបក្តាមអ្នកទាំងអស់គ្នានេះអូថ្ងៃនេះខ្ញុំមកស្រែស្រាប់តែឃើញផ្លែដង្កៀបក្តាមផ្លែឡើងច្រើនអ្នកទាំងអស់គ្នាមើលណាអូយមកដល់មានផ្លែល្ពេញដើមតែម្ដងអ្នកទាំងអស់គ្នាហ្នឹងហើយហើយហ្នឹងដល់ផ្លែដង្កៀបក្តាមនេះយកទៅជ្រក់ហូបតែម្ដងទៅនេះជ្រក់ឆ្ងាញ់ណាស់អ្នកទាំងអស់គ្នា មើលខ្ញុំបេះយកទៅជ្រក់មើលណាអ្នកទាំងអស់គ្នាផ្លែច្រើនមែនទែនមើលណាអូយមើលណាផ្លែដង្កៀបក្តាមហ្នឹងផ្លែច្រើនម្ល៉េះអ្នកទាំងអស់គ្នាមើលណាអូយផ្លែល្អល្អទៀតមើលណាផ្លែល្អនេះផ្លែច្រើនម៉ែមើលណាថ្ងៃនេះហើយយើងមកធ្វើជ្រក់ផ្លែដង្កៀបក្តាមហូបអ្នកទាំងអស់គ្នាហើយមុននឹងជ្រក់យើងរុបបេះ ផ្លែវានេះចេញពីចង្កោមនេះសិនអ្នកទាំងអស់គ្នាហើយផ្លែដង្កៀបក្តាមនេះខ្ញុំមកទៅបេះមកពីនៅស្រែដើមវាច្រើនណាស់នៅស្រែហ្នឹងហើយខែហ្នឹងដល់ខែវាផ្លែតែអត់ទាន់ទុំអ្នកទាំងអស់គ្នានេះនៅខ្ចីឡើយចឹងតោះយើងទៅបេះទាំងអស់គ្នាមក នឹងហើយឥឡូវយើងមកលាងផ្លែដង្កៀបក្តាមយើងចាក់មកនេះហើយចាក់ទឹកចូលលាងឲ្យស្អាតទៅអ្នកទាំងអស់គ្នានឹងហើយផ្លែដង្កៀបក្តាមយើងលាងស្អាតហើយយើងយកមកស្រក់ក្នុងនេះក្នុងក្លកដងយើងនេះទៅដើម្បីជ្រក់ ដាក់ចូលទាំងអស់មកព្រោះយើងលាងស្អាតហើយនឹងហើយបន្តមកដាក់ម្ទេសចូលនេះម្ទេសចូលមកនឹងហើយផ្លែតាកៀបក្តាមយើងបានបេះបានលាងឲ្យស្អាតហើយអញ្ចឹងយើងដាំទឹកដើម្បីជ្រក់ផ្លែនឹងគៀបក្តាមរបស់យើងនេះចាក់ទឹកចូលមកមកល្មមមកអ្នកទាំងអស់គ្នាហើយយើងដាក់ស្ករចូលបន្តិចទៅ ហ្មដាក់អំបិលចូលមានអំបិលនឹងហើយទុកឲ្យពុះសិនចាំយើងយកទៅជ្រក់នឹងហើយឡូវទឹកយើងពុះហើយអញ្ចឹងយើងយកទៅជ្រក់ផ្លែដង្កៀបក្តាមរបស់យើងទៅនឹងហើយយើងចាក់ទឹកក្តៅយើងចូលទៅនេះដើម្បីជ្រក់ផ្លែដង្កៀបក្តាមយើងណាអ្នកទាំងអស់គ្នានឹងហើយចាក់ចូលអញ្ចឹងមកនេះនឹងហើយចាក់ចូលអញ្ចឹងមកហើយ យើងក្របគម្របទៅទុករយៈពេលមួយយប់ឬក៏ពីរយប់អាចហូបបានហើយដល់ពេលជូរហើយយើងទុកហូបបានរយៈពេលមួយសប្តាហ៍អ្នកទាំងអស់គ្នាអាចទុកបានហ្នឹងហើយពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំមកធ្វើជ្រក់ដង្កៀបក្តាមឥឡូវជូរហើយប៉ុន្តែអត់មានអីហូបជាមួយចឹងហើយខ្ញុំមកក៏មកដាក់ បកាយនេះដាក់បកាយយកត្រីដើម្បីយកទៅហូបជាមួយជ្រក់ដង្កៀបក្តាមរបស់យើងនោះអីហ្នឹងហើយខ្ញុំឃើញស្រែនេះ មាត់ត្រីច្រើនណាស់ណាពុកម៉ែបងប្អូនទាំងអស់គ្នាជាមួយខ្ញុំដាក់មើលបានអត់នេះយកបង្កាយមកឲ្យនេះហ្នឹងហើយអញ្ចឹងចាប់ផ្ដើមរាយបង្កាយយកតែម្ដងទៅនេះអាទៅនេះមួយហើយយើងទៅដាក់ឲ្យមុខទៀតយើងដោតទៅនេះមួយទៀតមកនេះហើយយើងទៅដាក់ឲ្យមុខទៀតហ្នឹងហើយនេះនុយដែលយើងត្រៀមទុកដាក់បង្កាយយើងឥឡូវយើងបិទមកនេះបិទនឹងផ្លែបង្កាយនេះមកនេះឃើញអត់នេះពុកម៉ែបងប្អូនហើយយើងដាក់ចូលទៅក្នុងទឹកទៅ ដោតអោយវាល្អមកនេះនឹងហើយប៉ុណ្ណឹងរួចជាការស្រេចមកអញ្ចឹងយើងទៅមើលបង្កាយរបស់យើងចាំមើលបានត្រីអត់ឥឡូវយកធុងមកឲ្យស្រេចតែដឹងបានអត់ទេតោះទៅមើលអូអានេះរុំអូបែបមានត្រីជាប់ដឹងមើលសិនអឺរុំគល់ស្រោនអ្នកទាំងអស់គ្នាអឺអត់ដល់លេងរួចបាត់អស់តនុយអ្នកទាំងអស់គ្នាអើយអត់ដល់លេង ឥឡូវទៅមើលមុខទៀតសាសិនមួយមុខទៀតមានអត់ទេណាអូត្រីម្នាក់ត្រីបបណ្ណាណៃត្រីតួទៀតអ្នកទាំងអស់គ្នាម្នាក់អឺអឺអូធំម្នាក់ទាំងអស់គ្នាម្នាក់អើយទីរួចទៅអឺ
tí truôi tơ. Ôi. Ôi, bà này nè tất cả khía mình nè, bà này tôi tuổi. Ơi, bà này bạn hộp hơi. Mình nè ư xì chộp một chộp tí nè tất cả khía. Đó, máu ơi, bà này chừng một hơi nè tất cả khía, tôi mời một tiệt sân. Bạn mùi hơi. Ủa đi bà cài dương tiệt đấy. Mình đi, hoàn toàn linh. Bạn tầm mùi nâng tị đăng nó. Trái, bạn mùi tiệt đấy. Ui mình hẹ, bạn nà này, ui mình hẹ. Ui, tí rồi tàu. Một tí rồi tao. Ừ. Ôi, bạn mới tiệt hơi, bạn phí hơi nè, tao ngọt nè. Tuần này vừa tao ăn hộp chứ ruộng chứ ngành hơi. Bạn phí hơi nè, tao ngọt nè, mùa nè. Nâng hơi nè, tao ngọt nè, mùa nè, bạn phí hơi nè, bạn phí hơi. Thật thật là ổ tiết á nè, tao ngọt nè, trái trái á, miền chiến nà, vừa tao ăn sân. Nâng ấy, phương dương miền rừng ngực hơi, dương đặt trầy dương ăn tớ. Nâng trầy dương chân nó chẳng chẳng mất nhỉ. Nè, ui, tùm loàng á, bụng mai bóng bồn tụng ọc nè nè. Ui, trầy xài phong miền chết á, bụng mai bóng bồn. Bụng mai bóng bồn tụng ọc nè, lâu trầy dương ăn chân nè nè. Trầy dương chân dương mà đua chụp lại đằng tiếp đàm dương dù mà lụa. Mà, đua tụng ọc nè mà. Còn đặt bạc máu chung ngôi tầm đoàn này tầng ọc nè. Mà dựng đùa máu vô mà lụa xa mơ. Ôi nè, mơ nè tầm đoàn này tầng ọc nè mơ nè. Đùa máu nè. Đừng chạy thật bình tĩnh máu nè. Nâng ấy dựng đặt bị chênh thay bình tĩnh máu. Bộ ấy dương an toàn màn lại bị chênh tê hay là score thai em tính mất nhỉ. Đừng bây ơi. Chị ngành. Nâng ngay nè tầng ọc nè chữ rộn ninh nhung chữ rộn bì dô bài nè. Chú chữ rẻ tay mặt đón nè tầng ọc nè. Nâng ngay mơ tơ riêng xàm chân dương thai em thực trái tính mà mạch đậm bớ lại đã thực trái mong đó. Nâng ngay lụm đoàn tiền mất. Khơi thật là mua mà nè tặng ọc nè. Mà tụi bài sạch trái dương tầm đoán tớ. Nâng ấy dương bài sạch trái dương mà. Nâng ấy dương bọt sạch bài trái dương chênh mà nè. Hai dương bài dô tớ sạch tê. Nâng ấy dương bài dô tớ sạch mà nè. Cái nào nè tặng ọc nè. Đã mà. Dương bài dô sạch lên đi mà. Nhi chạy trái dân chỗ chân máu. Nè tự ọc nè mơ tơ tùm nuông ọt nè. Nâng ai nè bụng mai bóng bóng tự ọc nè. Lâu dân mộp lụa chữ rụa phai đang kịp khả nam dân mơ. Ôi mơ tơ tùm nuông ai nè tự ọc nè xa mơ. Chẳng ai nè tự ọc nè. Nè mơ. Nghiệm bên này nè, tao mặc nghiệm nè. Mà nè. Mmm.